បាទខ្ញុំសូមគោរពលោកលំឡានខាងបសសថ្ងៃនេះខ្ញុំមានចូលរួមចាប់អារម្មណ៍កត្តាបញ្ហាដែលលោកបានលើកឡើងខ្ញុំសូមចាប់អារម្មណ៍ហើយជាដំបូងខ្ញុំសូមថ្លែងអរគុណដល់សម្ដេចលោកជួរក្នុងគណៈបកជនដែលបានលោកមានគំនិតដោះស្រាយទៅលើសុខុមាលភាពជីវភាពសង្គមរបស់ប្រជាជនយើងហើយយើងមានសេចក្តីត្រេកអរណាស់ដែលរីករាយថាបានលោកគិតគូរដល់ចុងជើងប្រជាជនតែម្ដងធ្វើឲ្យបាត់តែយើងដឹងថាប្រជាជនដែលជួបខណ្ឌបាការដោះស្រាយមានតាមតម្រាក់តម្លាក់ចាំបាច់បវាប៉ុន្តែលើដោយសារស្ថានភាពសេដ្ឋកិច្ចតាមពីការលັດតិភាពផ្សេងផ្សេងវាអាចមានសម្រាប់រីករាយថាបានលោកគិតគូរបញ្ហាសុខភាពប្រជាជនជាបញ្ហាធំចម្បងសម្រាប់ក្នុងសង្គមនេះយើងមានសំឡេងដាក់ប្រជាជនយើងដែលយើងបានរស់នៅក្នុងសង្គមមួយដែលមានសម្ដេចជួរហ៊ុនសែនយកដឹកនាំហើយក្នុងចំណោមនេះបងប្អូនបានលើកឡើងមកហើយលោកវាគ្មិនក៏បានបកស្រាយចាក់ធោពីផលប្រយោជន៍ពីគំនិតដូចដើមរបស់គណៈបកជនដែលមានសម្ដេចលោកទីជួរនឹងប្រមុខហើយនឹងផលប្រយោជន៍នៃការបង្កើតឡើងនេះបងប្អូនយើងប្រជាជនមានសក្តីត្រេកអរអ្វីដែលមិនធ្លាប់មានអ្វីឥឡូវធ្លាប់មានមកហើយអ្វីដែលយើងមិនធ្លាប់ស្មានដល់ឥឡូវយើងដឹងដល់ហើយយើងបានទទួលហើយដូចលោកម្នាក់មិញលោកបានលើកឡើងថាបានហើយហើយ2018ហ្នឹងដំណើរការវាកាន់តែទៅ 100% ហើយដូច្នេះបងប្អូនយើងត្រូវតែជឿទុកចិត្តត្រូវមានជំនឿទុកចិត្តទៅលើការដឹកនាំរបស់គណៈអភិជនដែលមានសម្ដេចជួយជាប្រមុខហើយមានរឿងមួយដែលខ្ញុំឆ្ងល់ដែរឥឡូវខាងមួយយ៉ាងដែលមិនទាន់ច្បាស់ព្រោះលើមុតព្រះយើងគេស្័យគេបានលើកឡើងមកអាចដូចខ្ញុំមិនបានស៊ីជម្រៅបានស្ដាប់យល់ច្បាស់ហើយត្រង់ការផលប្រយោជន៍កម្មករផលប្រយោជន៍កីឡាករផលប្រយោជន៍មានឃុំផលប្រយោជន៍មានភូមិមួយវណ្ណយើងដឹងមកហើយប៉ុន្តែត្រង់ថាក្នុងចំណុចហ្នឹងខ្ញុំអាចលើកមកចំណុចថាមន្ត្រីចូលនិវត្តន៍មន្ត្រីសាធារណៈក៏មានផលប្រយោជន៍តាក់ទងបញ្ហានឹងដែរព្រោះទីពុតខ្ញុំក៏មនុស្សចូលនិវត្តន៍មួយរូបដែរអានិសូត្រាំត្រាំគូថាមានត្រីដូចល្អណាស់ប៉ុនមិនទៀមទៀតទេប៉ុនបើសិនមិនមានហើយយើងត្រីអរណាស់យើងសែនត្រីអរមនុស្សដែលយើងមិនធ្លាប់មានហើយយើងកំពុងតែចំណាយបញ្ហានឹងផងខ្ញុំថាបើសិនជាមានវិការលើកឡើងអានិសូមទោសខ្ញុំអត់ច្បាស់ទេណាបើសិនជាមានការលើកឡើងមន្ត្រីចូលនិវត្តន៍មន្ត្រីសាធារណៈចូលនិវត្តន៍ទាំងយោធាទាំងមន្ត្រីទីការស៊ីវិលអាចមានលទ្ធភាពទៅសម្រាប់ពេទ្យអត់គិតលុយដែរតើគិតចាប់ពីដើមអ្នកដឹកនាំត្រែតឥឡូវឬមួយក៏អ្នកត្រែតយូរហើយប៉ុន្តែនេះប្រហែលអតីតកាលទាំងយូរហើយបើខ្ញុំសូមបញ្ជាក់ពីទៀតបាទចុះបើសិនតែអ្នកចូលនិវត្តន៍រួចហើយ4 10ឆ្នាំហើយប៉ុន្តែគាត់ឈឺគាត់កំពុងទៅចំណាយជាប្រចាំដោយខានមិនបានក្នុងជីវិតដូចមួយខែទី300ដុល្លារអញ្ចឹងទៅទោះថាបន្ទុករត់យ៉ាងម៉េចដែរបាទជាខាត់ឆ្នោលនេះជាលັດវិវរដ្ឋ 100% ឬក៏ប្រមាណ 200% ទៅតាមដាក់អានេះគាត់ថាចង់បើលោកអាចបញ្ជាក់បានលោកបញ្ជាក់ដើម្បីជាក្តីត្រេកអររបស់មន្ត្រីរាជការទៅចូលរដ្ឋាភិបាលហើយមានជំងឺលើខ្ញុំបើសិនបានចំណឹងដឹងជាអរយ៉ាងម៉េចសូមអរគុណសូមអរយោបល់បាទបាទសូមអរគុណលោកបងបាទខ្ញុំបាទមានចំណាប់អារម្មណ៍មែនទែនអំពីការចូលរួម
ជាមតិយោបល់ក៏ដូចជាការតាំងសំណួរនេះដែលថាសំណួរនេះវាហាក់ដល់ចូលទៅដល់ថាបេះដូងពិតជាប្រដ្ឋយើងជាពិសេសគឺអ្នកដែលគេថាបើយើងប្រៀបថារឹតត្រែតឬក៏គេថាចូលទៅវត្តដូចលោកមានប្រសាសន៍មិនអញ្ចឹងអញ្ចឹងច្បាប់ចង់បកគលទូទៅទីនេះបើនេះពីជារឿងបច្ចេកទេសតដល់លោកជាវណ្ណរិទ្ធបាទលោកសូមលោកមេត្តាជួយបកស្រាយព្រោះលោកកនពីភ្នំពេញបន្ទាប់ពីលោកបានរៀបរាប់ពីលោកទទួលស្គាល់នៅអត្ថប្រយោជន៍របស់បបសនឹងនៃគោលយោបាយរបស់រៀបតដល់ដែលដឹកនាំដោយសម្ដេចតេជោនឹងលោកមានការចាប់អារម្មណ៍ណាប៉ុន្តែលោកគ្រាន់តែចង់ដឹងទេព្រោះយើងឃើញថាអ្វីដែលយើងបានជជែកគ្នាមកដល់ពេលនេះគឺថាមានរហូតដល់ប្រាក់សោធននិវត្តន៍អ្វីដែលជាការគាំពៀអញ្ចឹងលោកចង់សួរថាតើចំពោះអ្នកដែលចូលនិវត្តន៍នេះតើបងសសនោះលោកជួយសម្រាប់តើមានន័យថាយើងទៅចាប់ផ្ដើមអញ្ចឹងជួយអ្នកអាចនឹងចូលនិវត្តន៍ថ្មីថ្មីចុះចំពោះគាត់ឬក៏ចង់និយាយថាដែលគាត់រត្រែតណាបាទចូលនិវត្តន៍យូរហើយ4 10ឆ្នាំហើយហើយក្នុងករណីខ្លះទៀតអ្នកដែលចូលរត្រែតនោះលោកមានជំងឺបាទអញ្ចឹងតើអាចទទួលលកាសគាំពៀពីបងសសនយ៉ាងណាទេសូមជេញបាទសូមអរគុណមែនតើទៅសំណួរនេះល្អមែនតើហើយខ្ញុំសប្បាយចិត្តណាស់ដែលលោកកនគាត់សួរមកវាចង់អ្វីដែរខ្ញុំចង់ជំនាញជួនដែរបាទសំជិញមែនតើទៅគឺប្រមុខរដ្ឋាភិបាលសម្ដេចតេជោហ៊ុនសែនលោកបានយកចិត្តទុកដាក់ប្រជាពលរដ្ឋលោកទាំងអស់គ្រប់ទាំងអស់បើនិយាយទៅដោយគ្រាន់តែថាព័ត៌មានមួយចំនួនគឺបងប្អូនយើងអត់បានដឹងទេហើយបងប្អូនយើងដែលជាមន្ត្រីរាជការចូលនិវត្តន៍នេះគាត់យកចិត្តទុកដាក់ខ្ញុំសូមជំរាបជូនថាបច្ចុប្បន្នគឺយើងមានក្រសួងសង្គមកិច្ចបាទតាយុតិជនបាទក្រសួងសង្គមកិច្ចអតីតយុតិជននិងយុវនីតិសម្បទាដែលកំពុងតែអនុវត្តនៅគោលយោបាយសម្រាប់មន្ត្រីចូលនិវត្តន៍បាទមន្ត្រីចូលនិវត្តន៍គឺយើងបើកប្រាក់ខែបើកប្រាក់និវត្តន៍មានបើកប្រាក់ចូលនិវត្តន៍ហ្នឹងបាទប្រាក់សោធននិវត្តន៍ហ្នឹងនៅធនាគារកាណាដាដូចជា ACDA អញ្ចឹងបាទបច្ចុប្បន្នគឺខិតខំប្រឹងប្រែងណាស់ដែលក្រសួងសង្គមកិច្ចដែលជាសេនាធិការរាជរដ្ឋាភិបាលហើយរាជរដ្ឋាភិបាលយកចិត្តដាក់ជំរុញហើយខ្ញុំសូមជម្រាបជូនថាថ្មីថ្មីនេះគឺសម្ដេចលោកខិតខំធ្វើយ៉ាងណាគឺថាជំរុញឲ្យក្រសួងមួយចំនួនដែលជាសេនាធិការឲ្យសម្ដេចដែលជាសេនាធិការរដ្ឋាភិបាលហ្នឹងបានបង្កើតនៅព្រះរាជក្រឹត្យមួយដែលមានឈ្មោះថាព្រះរាជក្រឹត្យស្ដីពីការបង្កើតរបបសន្តិសុខសង្គមផ្នែកហានិភ័យការងារសម្រាប់មន្ត្រីសាធារណៈបាទផ្នែកថែទាំសុខភាពសម្រាប់មន្ត្រីសាធារណៈអតីតមន្ត្រីរាជការនិងអតីតយុទ្ធជនអញ្ចឹងមានន័យថា cover ទាំង3មានអតីតមានន័យថាលោកអ្នកចូលនិវត្តន៍ហើយបាទលោកចូលនិវត្តន៍ហើយបាទអញ្ចឹងចម្លើយនេះចំអ្វីដែរលោកបាទចំលកត់កត់លើកមួយនេះចំបាទអញ្ចឹងព្រះរាជក្រឹត្យនេះបើនិយាយឲ្យសាមញ្ញទៅថាសម្ដេចគឺលោកបង្កើតរបបសន្តិសុខសង្គមហ្នឹងគឺសម្រាប់មន្ត្រីរាជការបាទសម្រាប់មន្ត្រីដែលចូលនិវត្តន៍អតីតយុទ្ធជនមន្ត្រីដែលចូលនិវត្តន៍មិញនេះដែលគាត់លើកឡើងអតីតមន្ត្រីរាជការហ្នឹងគឺមន្ត្រីចូលនិវត្តន៍ហើយមួយទៀតគឺអតីតយុទ្ធជនអ្នកពលីហ្នឹងបាទដែលស្លាប់បាត់បង់ជីវិតអញ្ចឹងរបបសន្តិសុខសង្គមនេះគឺថាធ្វើយ៉ាងម៉េចឲ្យមានសង្គតភាពរវាងវិស័យសាធារណៈនិងវិស័យឯកជនបាទពួកអីសម្ដេចលោកបានបង្កើតនៅរបបគ្រោះថ្នាក់ការងារថែទាំសុខភាពសម្រាប់កម្មករបាទវិស័យឯកជនបាទហើយសម្រាប់ប្រាក់ចូលនិវត្តន៍ប្រាក់រត្រែនេះ2019បាទប៉ុន្តែឡែកមន្ត្រីរាជការហងៃយើងមានប្រាក់ចូលនិវត្តន៍ហើយបាទប៉ុន្តែរបបគ្រោះថ្នាក់ការងារហើយនិងរបបថែទាំសុខភាព2018ដែរបាទបាទអញ្ចឹងធ្វើឲ្យមានតុល្យភាពគ្នារវាងវិស័យឯកជននិងវិស័យបាទបាទវិស័យសាធារណៈនិងរដ្ឋបាទដូច្នេះខ្ញុំសូមជំរាបជូនថាយើងមានព្រះរាជក្រឹត្យហើយហើយក៏យើងបានបង្កើតនៅអនុក្រឹត្យបាទរាជរដ្ឋាភិបាលបានជំរុញឲ្យបង្កើតមួយទៀតអនុក្រឹត្យស្ដីអំពីនីតិវិធីបែបបទតើកលិតមានន័យថាអធិបាយដល់មន្ត្រីរាជការនេះបាទហើយមិញនេះយើងប្រើពាក្យថាមន្ត្រីសាធារណៈត
ើមន្ត្រីសាធារណៈជានរណាហើយនរណាខ្លះដែលចាត់ទុកថាជាមន្ត្រីសាធារណៈនៅក្នុងន័យនៃច្បាប់នៅក្នុងព្រះរាជក្រឹត្យនេះគឺសំដៅទៅលើទី1មន្ត្រីរាជការដែលស្ថិតនៅក្រោមច្បាប់ស្តីអំពីសហលក្ខន្តិកមន្ត្រីរាជការស៊ីវិលបាទមន្ត្រីដែលបម្រើការងារនៅអគ្គលេខាធិការដ្ឋានរដ្ឋសភាព្រឹទ្ធសភាក្រមសាធរមនុញ្ញតឡាការអយ្យការមន្ត្រីជាប់កិច្ចសន្យាជាច្រើនទៀតរហូតដល់យើង cover ទៅដល់រដ្ឋបាលភូមិទៀតភូមិក្រមសាឃុំសង្កាត់បាទក្រមអនុភូមិសមាជិកភូមិក្រមសាឃុំសង្កាត់ក្រមស្រុកខណ្ឌរាជធានីខេត្តហើយយើងនឹងរៀបចំមួយទៀតគឺតំណាងរាជដែលគាត់មានទួនាទីទៅសួរសុខទុក្ខរាជពិនិត្យមើលរាជសំណូមពរដោះស្រាយនៅពេលដែលគាត់គ្រោះថ្នាក់នៅណាទួលក៏ត្រូវក៏យើងត្រូវតែរៀបចំ cover ដល់ពួកគាត់ផងដែរបាទបាទហើយខ្ញុំសូមជំរាបជូនចេះថាលោកថានៅពេលដែលចូលនិវត្តនៅពេលដែលឈឺតប៉ែតអត់បង់លុយទេនៃបរិជ្ជក្រិតហើយនឹងអនុក្រឹតនេះគឺយកចិត្តទុកដាក់អំពីបញ្ហាសុខភាពរបស់អតីតមន្ត្រីជាមានអ្នកចូលនិវត្តមួយទៀតអតីតយុទ្ធជនអញ្ចឹងនៅថ្ងៃទី1ខែ1 2018នេះទៅគឺថាលោកអាចទៅបាទបាទទៅទទួលបាទទៅប៉ែរដ្ឋទៅពិនិត្យសុខភាពខ្ញុំជាអតីតមន្ត្រីជាខ្ញុំជាអតីតយុទ្ធជនមានបានអញ្ចឹងលោកអាចទៅទទួលសេវានៅមូលដ្ឋានសុខាបាលរដ្ឋបាទដែលមិនបងប្រាក់ឯងអញ្ចឹងសម្ដេចលោកយកចិត្តដាក់ទុកអស់ដែលជាកូនចៅរបស់លោកទាំងកម្មកោហើយកម្មកោទាំងភ្នំប្រព័ន្ធទាំងក្រៅប្រព័ន្ធទាំងអាជ្ញាធររដ្ឋបាលភូមិឃុំស្រុកខណ្ឌទាំងអស់ហើយនឹងអ្នកដែលចូលនិវត្តន៍ហើយហ្នឹងក៏ខ្ញុំចង់ដាក់ដែរកាត់ប្រសាសន៍លោកជឿវណ្ណតិចហើយដើម្បីបញ្ជាក់ឲ្យថាវាលំអិតតិចទៅដល់អ្វីដែលលោកគាត់មានលោកចង់ដឹងណាបាទលោកមិននិយាយថាយើងអាចទៅមណ្ឌលសុខភាពឆាយចិត្តឬក៏មន្ទីរពេទ្យណារដ្ឋរបស់យើងហ្នឹងដើម្បីពីនិតជំងឺព្យាបាលជំងឺប៉ុន្តែក្នុងករណីដែលគាត់ត្រូវការសម្រាប៉ែតែបាទបាទអានេះជាសំណួរខ្ញុំផ្ទាល់ទេណាបាទជាបើគាត់ត្រូវការសម្រាប់ពេទ្យអញ្ចឹងហ្មងតើគាត់មិញគាត់សួរថាតើអាចរកនឹងគ្រាន់តែមានជាគេថាតើប្រមាណភាគរយដែលលោកអាចជួយបានឬក៏គាត់ខ្លួនឯងត្រូវបង់ថ្លៃអីខ្លះអីអញ្ចឹងឬក៏រត់យើងទទួលទៅទាំងសងតែដល់ក្នុងការសម្រាប់ពេទ្យតើលោកអាចឲ្យបានបាទបាទល្អតែកន្លែងនេះខ្ញុំខ្វះចន្លោះតិចជំរាបជូនបាទជឿជឿទី1យើងចេះយើងទៅពិនិត្យសុខភាពដើម្បីពិនិត្យមើលរោគវិនិច្ឆ័យថាតើគាត់ឈឺអីដើម្បីគេដាក់ឱសថសារពន្ធឱសថនឹងទៅវាចំហើយបើសិនជាយើងមានរោគសញ្ញាវាមានបញ្ហាចេះបញ្ហាចុះគឺថាគេបញ្ជូនបាទចេញពីមណ្ឌលសុខភាពទៅមន្ទីរពេទ្យបងឯងទៅមន្ទីរពេទ្យខេត្តទៅមន្ទីរពេទ្យថ្នាក់ជាតិបញ្ជូនបាទពួកអីពេទ្យយើងមានកម្រិតមានសិតតែអត់បងថ្លៃទៅដែរកម្រិតបាទមានបងលុយទេលេខ1លេខ2លេខ3លេខ4ថាបញ្ជូនរហូតមកដល់ថ្នាក់ជាតិអញ្ចឹងនេះជាចំណុចមួយដែលថាបើសិនជាយើងត្រូវគាត់ពិនិត្យរោគវិនិច្ឆ័យទៅយកថ្នាំយកទៅសម្ញនៅផ្ទះមួយទៀតបើថាអត់ស្រួលឲ្យសម្ញនៅពេទ្យប៉ុន្តែខ្ញុំចង់បញ្ជាក់បន្តិចដើម្បីប្រាប់ខ្ញុំគិតថាប្រធានបទនៅថ្ងៃនេះបងប្អូនជារាល់មានចំណាប់អារម្មណ៍ជាពិសេសមិនមែនទេតែប្រជាប្រជាជាតិមកគឺថាប្រជាជាតិកម្ពុជារបស់យើងបាទអញ្ចឹងដំណើរការពេញលេញដែលហៅថា full implementation របស់ហាជី2018នឹងទៅហ្មងហើយដែលលោកបានទទួលសេវាកម្មពេញបាទបាទ2018បាទអញ្ចឹងច្បាស់លាស់បាទអរគុណ